លោកព្រឹទ្ធសវ័ននឹងតនច័ន្ទសីមាត្រូវបានអ្នកគមត្រោប្រកាសឈប់ស្ងាត់ជម្រៀងក្រោយពេលដែលតការេឈូឆាយប្រៃនៅភ្នំតាមៅបងប្អូនជាទីគ្រប់រប្របានអ្នកគមត្រោជាចរានសងដែងនៃការមិនពេញចិត្តក្រោយពេលដែលអ្នកអុកញ៉ាលេងនាវត្រាដែលជាតការេកលាស៊ីបានឈូឆាយដីប្រៃនៅដំបានភ្នំតាម៉ាំង ធ្វើជាកម្មសិទ្ធិឯកជននិងបីអភិវឌ្ឍន៍នោះយ៉ាងណាក៏ដោយកត្តានេះហើយធ្វើឲ្យប្រជាជនសង្ស័យនឹងការមិនពេញចិត្តជាបន្តបន្ទាប់រហូតដល់ថ្នាក់លែងចងស្តាប់ចម្រៀងរបស់កញ្ញាតនច័ន្ទសៃម៉ាក៏ដូចជារបបផលិតកម្មក្លាស៊ីកជាដាមដូចចំណោះកុំឲ្យប្រិយមិត្តរបស់យើងរឿងចាំយូសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតកម្ពុជាតារាចម្រៀងលោកព្រាបសវ៉ាន់និងកញ្ញាតនច័ន្ទសៃម៉ា គឺជាតារាស្នូលសំខាន់ជាងគេរបស់កាឡាក់ស៊ីនោះគឺมันបានបញ្ចេញសារពរតិកម្មតបតជាមួយនឹងអ្នកណាលាយជុំវិញការគ្រប់គ្រងខ្លះរបស់អ្នកពួកគេបានលើកឡើងចំចំថា ਲੈ ងស្ដាប់บทជម្រៀងរបស់តារាជម្រៀងផលិតកម្មកាឡាក់ស៊ីមួយនេះភាពជំរងចម្រាស់បែបនេះបានកាត់វេលាក្រោយពេលដែលតែកែកាឡាក់ស៊ីមានឈ្មោះនៅក្នុងការអភិវឌ្ឍដំបានភ្នំត្មៅ ដែរអ្នកលេញមនណៃតំណែងតំណងសង្គមចាត់ទុកថាជាការឈូសឆាយដីព្រៃនៅទីនោះសាងសង់តែលវែងប៉ពល់ដល់ចម្រុកសតព្រៃរហូតដល់រាដាដល់ក្រមយុវជនខ្លះក៏បានប្រកាសថាឈប់ស្ដាប់និងឈប់គាំទ្រនិងបទចម្រៀងរបស់កលសីតាមទីផងទោះបីជាក្រសួងកសិកម្មរកាប្រមាញ់និងនេសាទរដ្ឋាភិបាលព្រៃឈើបានចេញលិខិតបំភ្លឺជុំវិញរឿងរ៉ាវនេះក៏ដោយដល់កាលពីថ្ងៃទី4ខែសីហា ឆ្នាំ2022កន្លងទៅនៅលើបណ្ដាញទំនាក់ទំនងសង្គមលោកព្រាបសវ៉ាត់มันមានការនិយាយអ្វីពាក់ព័ន្ធទៅនឹងរឿងខាងលើនោះទេគណៈដែលកញ្ញាតនច័ន្ទសីមាវិញនៅលើគណនី Facebook របស់ខ្លួនខ្លះហ្នឹងក៏ដូចជាឌឺដងឲ្យនាងច្រៀងបត់តកតងជាមួយនឹងភ្នំតម៉ៅនេះទៅនៅរដូវភ្ជុំបន្ធខាងមុខនេះទៀតផងប៉ុន្តែគឺស្រីស្រស់ តូចចរឡឹងតាន់ច័ន្ទសីមាអត់តបតបកប៉ុនជាមួយនឹងរឿងដែលកំពុងតែរោសោបមួយនេះឡើយអ្នកយោគព័រមីនយើងគឺមិនអាចត定ទៅកាន់លោកយុំសុជិតាដែលជាអ្នកចាត់ការទូទៅរបស់កាឡាក់ស៊ីបានទេកាលពីពេលថ្មីថ្មីកន្លងតនេះពីរព្រោះថាគ្មានលេខទូរស័ព្ទរបស់គណៈដែលបងប្រុសនាងលោកយុំតស្រង់តចូលមិនលើកទោះបីជាយ៉ាងណាបើយុំទៅតាមអ្នកតាមដានសកម្មភាពសិល្បៈខាងលើបានលើកឡើងថា តារាចម្រៀងគិតតែពីចម្រៀងសំដែងពេលផលិតកម្មតម្រូវតែប៉ុណ្ណោះហេតុអី fan fan របស់ពួកគេគួរតែបែងចែកឲ្យដាច់រវាងអ្នកចម្រៀងនិងតកែមិនគួរណាខឹងគោវីរទេះនោះឡើយដោយឡែកយើងក៏លេខសម្រាប់ទៅមើលលោកព្រាបសវតវិញក្រោយពេលដែលលោកបានលើកឡើងជាមួយនឹងអុកញ៉ាຫຼັງអុកញ៉ាបាន3ខែមកនេះលោកនឹងក៏បានរយាលពីការងារសិល្បៈ អាជីពដែលធ្លាប់មានពីមុនមកពលគឺរយៈពេលជាង90ថ្ងៃទៅហើយដែលនោះគេទៅតែចេញថតប័ណ្ណថ្មីបានមួយប័ណ្ណតែបណ្ណដែរនេះគឺបញ្ជាក់ថាលោកអុកញាសស្នាយគឺមិនពឹងទៅលើប្រាក់ចំណូលតែងស្រង់ពីអាជីពសិល្បៈចម្រៀងនោះទេពីព្រោះលោកផ្ដោតទៅលើការធ្វើមុខចំនួនជាដើមយ៉ាងណាក៏ដោយសម្រាប់ស្រីស្រស់សីមាវិញរយៈពេលចុងក្រោយនេះ កมันតวนអាចធ្វើភ ুষ ភ្លៀងដោយពីមុនទីដែរពលគឺតាំងតែពីលោកយឹមថាស្រង់ដែរចាញ់ពីកលៈស៊ីមកនាងហ3ដូចជាបាត់ដៃខាងស្ដាំមកខាងអញ្ចឹងបើទោះបីជានាងធ្លាប់អស់អਾਂងថាគ្មានការបារម្ភព្រោះផលិតកម្មនេះមានអ្នកនិពន្ធច្រើនហើយតាស្រង់នៅតែអាចជួយនាងពីក្រោយខ្នងក្តីសូមបញ្ជាក់ផងដែរថាលោកព្រាបសវាត់បានជួយជើងនៅកលៈស៊ីរយៈពេលជិត2ឆ្នាំទៅហើយបន្តពីលោក អនីសៃជាមួយនឹងហងមៀដែលធ្លាប់រួមរស់ជាមួយនឹងគ្នាអស់រយៈពេល23ឆ្នាំប៉ុន្តែនៅពេលដែលលោកព្រាបសវ៉ាត់ចូលក្លឹបស៊ីភ្លេមມັນបានប្រមាណលោកក៏បានឡាងារជាអុកញ៉ាតែម្ដងដោយចំណុចព័ត៌មាននេះមានប្រណាំងណាម៉េចទៅទូទាត់បាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like